ជំរាបសួរទស្សនិកជនលោកលោកស្រីប្រិយមិត្តជាទីមេត្រីថ្ងៃនេះកម្មវិធីសំណេះសំណាលជាមួយបរតខ្មែរប្រចាំទីក្រុង Fresno រដ្ឋ California សហរដ្ឋ អាមេរិក ខ្ញុំបាទឈ្មោះឆៃប៊ុន យង ជានិរិយរៀបចំកម្មវិធី ថ្ងៃនេះយើងមាន ភ្ញៀវកិត្តិយស 2 រូប ដែលចូលរួមក្នុងកម្មវិធីយើងខ្ញុំ ទី 1 អ្នកស្រី បរៃ ឌួង ចា មួយ ទៀត ជំរាបសួរ សុំទោស អ្នកស្រី បរៃ ឌួង ជា លេខាធិការ គណៈបក សង្គ្រោះ ជាតិ កម្មទីក្រុង Fresno បាទ បាទ មួយ ទៀត លោក ផង សខន លោក ជា ប្រធាន គណៈបក សង្គ្រោះ ជាតិ ប្រចាំទីក្រុង Fresno ជំរាបសួរ បាទ ជំរាបសួរ បាទ ជាចាប់ដើមកម្មវិធីខ្ញុំបាទមានសំណួរពី3សំណួរចង់ជម្រាបសួរលោកនិងលោកស្រីទាំងពីរដើម្បីជូនទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីរបស់យើងសំណួរទី1គណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Fresno បានចាប់បដិសន្ធិហើយមានការវិវត្តយ៉ាងម៉េចខ្លះនៅទីក្រុង Fresno បាទសូមលោកប្រធានមុន ខ្ញុំសូមជម្រាបសួរបាទថ្ងៃនេះខ្ញុំផងសខនជាប្រធានគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងព្រះស្នូមានកិត្តិយសយ៉ាងខ្លាំងដែលបានមកចូលរួមក្នុងទូរទស្សន៍នៅទីក្រុងព្រះស្នូនេះគណៈបកសង្គ្រោះជាតិយើងកើតឡើងនៅថ្ងៃទី 27 ខែមេសាឆ្នាំ 2013 នឹងប្រកាសជាចូលជាគណៈបកពីរគណៈបកសិទ្ធិនោះនិងគណៈបកសមរងស៊ីនឹងចូលរួមគ្នាបានប្រកាសជាគណៈបកសង្គ្រោះជាតិនឹង ហើយសប្តាហ៍ថ្ងៃនេះយើងបានទៅចូលរួមគ្នាហើយយើងមានចលនារចនាសម្ព័ន្ធនៅទីក្រុងព្រះស្នូនឹងយើងបានទៅចាប់ដៃគ្នារមួតនឹងធ្វើការដើម្បីថារកសមាជិកនិងរកថវិកាជួយគណៈបកយើងនៅស្រុកខ្មែរនឹងបាទយើងទាំងអស់គ្នាមានលេខាធិការមានហេរញ្ញិកមានសមាជិកទាំងអស់វា ច្រើនគ្នាដែរបាទខ្ញុំគឺរៀបរាប់ទូទៅប៉ុណ្ណឹងហើយសកម្មភាពក៏ពួកយើងក៏បានធ្វើបន្តបន្តទៀតជារឿងរៀលរឿងថ្ងៃនឹងជារៀលរាល់ខែដែរដែលពួកយើងមកជួបជុំគ្នាបាទសូមមានស្អីបន្តទៀតបាទសប្តាហ៍ថ្ងៃមានការវិវត្តយ៉ាងម៉េចខ្លះខាងគណៈបកសង្គ្រោះជាតិមានសមាជិកសមាជិកាយ៉ាងម៉េចដែរឬក៏អ្នកណាក៏អាចចូលបាន ចូលគណៈបកសង្គ្រោះជាតិបានឬក៏លោកមានការជ្រើសរើសយ៉ាងម៉េចគណៈបកសង្គ្រោះជាតិយើងមិនរើសអើងទេក៏អ្នកដែលតែចង់ចូលរួមដែលថាស្រឡាញ់ជាតិនឹងគឺថាចូលមកជាចោះឈ្មោះជាសមាជិកបាទយើងសង្កេតថាជាសមាជិកហ្នឹងយើងបានតែសង្កេតថាជាសមាជិករបស់យើងបាទហើយមកទៀតហ្នឹងដូចតែយើងត្រូវទំនាក់ទំនងគ្នាតាមទូរទស្សន៍តាមអឺទៅតាមទេលីហ្វូននេះយ៉ាងម៉េចណាតាមបាទតាម តើតោះមកខ្ញុំបាទនឹងផងសខននឹងឬតាមអនុប្រធានឬហេរញ្ញិកអីចឹងមកបាទសូមតើតោងនេះជាបន្តបន្តទៀតចឹងបាទបាទសូមអ្នកស្រីបរៃឌួងមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិនៅក្នុងស្នងមានការវិវត្តយ៉ាងម៉េចខ្លះដល់ពេលបច្ចុប្បន្ននេះបាទចា៎ឡងពេលបច្ចុប្បន្ននេះសូមជម្រាបសួរហើយជូនដល់បងប្អូនទស្សនិកជនគណៈបកសង្គ្រោះយើងនៅទីក្រុងព្រះស្នូនេះយើងមានកំណត់ មួយ ចង់ជួយគ្រប់គ្រងប្រទេសជាតិយើងហើយយើងសព្វថ្ងៃកំពុងតែរៀបចំដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែរស្រុកខ្មែរនោះតែកំពុងរងគ្រោះចា៎ហើយដល់ហើយយើងទាំងអស់គ្នានឹងកំពុងតែកិត្តថានឹងជួយបាក់យើងទាំងកម្លាំងកាយទាំងដំកតេទាំងថាវិការចា៎គ្រប់បែបយ៉ាងដែលយើងត្រូវជួយស្រុកខ្មែរហើយជាពិសេសនោះគឺបងប្អូនស្រុកខ្មែរគេ រពឹងយើងជាជាប្រជារដ្ឋនៅក្នុងរដ្ឋអាមេរិកទាំងអស់ចាទាំងគ្រប់ប្រទេសដូច្នេះយើងសប្តាហ៍កំពុងតែមានកំណត់មួយក្នុងរូបរួមខ្មែរយើងដើម្បីឲ្យជួយជ្រោមជ្រែងដល់ប្រទេសជាតិយើងចាដើម្បីឲ្យលើកទឹកចិត្តដល់ប្រជាពលរដ្ឋយើងហើយនឹងគ្រប់គ្រងបករបស់យើងកំពុងតែដើរទៅមុខហើយយើងខ្ញុំកំពុងតែនិយាយនេះសូមបងប្អូនប្រជាពលរដ្ឋអស់លោកដាប់ឲ្យតន់ខ្ញុំមិនមែន ដល់ជុំបកគលទេគឺខ្ញុំស្រឡាញ់បកហើយខ្ញុំស្រឡាញ់បកនេះគឺយើងមើលឃើញថាប្រទេសខ្មែរ
បកនេះបង្កើតឡើងដោយលោកប្រធានសំយ៉ាងស៊ីហើយនឹងលោកអនុប្រធានកម្មសខាគឺថាខ្ញុំមើលទៅឃើញថាគាត់គ្រប់គ្រងប្រជាពលរដ្ឋខ្មែរហើយនឹងគាត់មានអធម្មគតិដល់ខ្ពស់គួរឲ្យយើងកោតសរសើរគាត់ថាគាត់ខំជួយស្ដារប្រទេសជាតិយើងដើម្បីឲ្យរួចផុតពីកញ្ញាំដៃរបស់ជនបរទេសកំពុងតែឃ្លានពៀនចា៎បាទបាទមួយទៀតគោលបំណងជាធំធំរបស់បកសង្គ្រោះជាតិប្រចាំទីក្រុង Fresno គោលបំណងធំធំនិងគោលការណ៍ធំធំដែលបកសង្គ្រោះជាតិប្រចាំទីក្រុង Fresno រៀបចំមានអ្វីខ្លះបាទក្រៅពីជួយអ្នកក្រីក្រនៅស្រុកខ្មែរជួយថវិកាទៅខាងគណៈបកនៅភ្នំពេញលោកមានអ្វីខ្លះផ្សេងផ្សេងក្រៅពីនេះគណៈបកសង្គ្រោះជាតិយើងនេះមានគោលនយោបាយ7ចំណុចដែលយើងត្រូវជួយប្រជាជននៅក្នុងស្រុកខ្មែរបាទទី1ហ្នឹងយើងអាចជួយចាស់ហ្នឹងអាយុ65ឆ្នាំហ្នឹងបាទទទួលប្រាក់ឧបត្ថម្ភ 40,000 រៀលបាទ2ហ្នឹងគឺថាកម្មករបាទរាល់ខែ 40,000 រៀលរាល់ខែបាទ65ឆ្នាំបាទហើយទី2ហ្នឹងកម្មករទទួលប្រាក់ខែ150ដុល្លារក្នុងមួយខែបាទទី3មន្ត្រីរាជការទទួលប្រាក់ខែទៀមទៀបបំផុត250ដុល្លារក្នុងមួយខែបាទអ្នកក្រទទួលការព្យាបាលជំងឺដោយឥតបង់ប្រាក់បាទទី5កសិករតម្លៃស្រូវមិនឲ្យតិចជាង1000រៀលទេបាទក្នុងមួយគីឡូក្រាមទី6យុវជនអាចខ្ចីលុយរត់រៀនមហាវិទ្យាល័យនឹងមានការងារធ្វើបាទនឹងគណៈបកសង្គ្រោះជាតិយើងអាចជួយអញ្ចឹងហើយ7ចំណុចហ្នឹងគឺថាបញ្ចុះថ្លៃប្រេងជីកសកម្មនិងអគិសនីហ្នឹងនឹងបញ្ចុះអត្រាប្រាក់ហ្នឹងឲ្យចុះដែរបាទគណៈបកសង្គ្រោះជាតិបានគណៈបកសង្គ្រោះជាតិយើងហ្នឹងបានបង្កើតមកជាគណៈបកសង្គ្រោះជាតិហ្នឹងយើងបានមួយឆ្នាំហើយបាទតាមនេះមកបាទបាទលោកចង់ឲ្យលោកបន្ថែមតិចក្នុង7ចំណុចនេះតើអាចអនុវត្តបានយ៉ាងម៉េចដែរដោយទី1ហ្នឹងចាស់ជរាដែលអាយុ65ឆ្នាំឡើងទៅបាន40,000រៀលបាទគណៈបកយើងតើយើងដូចថាកាន់រដ្ឋនឹងបានមកយើងអាចជួយនៅអាយុ65ហ្នឹងបានបាទបានសេចក្តីថាគណៈបកសង្គ្រោះជាតិបានចូលទៅរៀបចំរដ្ឋាភិបាលថ្មីបាទបាទបាទបានផ្លាស់ប្ដូរឲ្យបកសង្គ្រោះជាតិបានរៀបចំខាងសង្គមខ្មែរថ្មីបាទអញ្ចឹងចំទី2ទី3ទី4លោកមានប្រសាសន៍តែថែមតែទៀតមកលើទី3ទី4នឹងដូចជារដ្ឋាភិបាលគណៈបកសង្គ្រោះជាតិយើងកាន់រដ្ឋាភិបាលយើងរៀបចំបានទាំងអស់បាទទឹក7ចំណុចនឹងបាទអាចបានបាទអាចតែយើងរៀបបានបាទតែបាទយើងត្រូវមាននៃគម្រោងការយើងគោលការណ៍យើងគឺយើងរៀបអញ្ចឹងសូមលោកណែបច្ចៈទី2ទី3ខ្ញុំម្ដងទៀតខ្ញុំទី1ដឹងថាបាន400,000ក្នុងមួយខែក្នុង40,000រៀលរឹកចាស់ហ្នឹងគឺតែចាប់ពីអាយុ65យើងទៅអាចជួយកាត់40,000រៀលក្នុងមួយខែគឺទៅអបកម្មកក៏ទទួលប្រាក់ខែបាន150ដុល្លារក្នុងមួយខែដែរបាទ150ដុល្លារក្នុងមួយខែអាហ្នឹងដែលរដ្ឋយើងគណៈបកសង្គ្រោះជាតិយើងកាន់កិច្ចការរដ្ឋនឹងបានបាទយើងរដ្ឋវិការយើងជួយឧបត្ថម្ភចាស់នឹងកម្មកហ្នឹងដើម្បីតែឲ្យកម្មកហ្នឹងគឺថាគ្នាបានចំណាយទៅលើម្ហូបតម្លៃឈ្នួលផ្ទះឯនោះបានគ្រប់គ្រាន់ដល់នឹងសុខភាពដល់បាទបាទចំណន់កសិកអាចផលកសិកតំណែងអាចបានស្រូវអង្គអីខ្ញុំសូមលោកមានប្រសាសន៍តែទៀតថាស្រូវហ្នឹងគឺថាយើងក្នុង1គីឡូក្រាមក្នុងគោលការណ៍ហ្នឹងថា1គីឡូក្រាមធ្វើម៉េចឲ្យបានមក1000រៀលក្នុង1គីឡូក្រាមបាទហើយយើងផែនការហ្នឹងយើងធ្វើបានហើយយើងថាបានការរដ្ឋាភិបាលហ្នឹងយើងធ្វើបានហើយព្រោះថាវាមិនទាបពេកមិនខ្ពស់ពេកទេ1000ដុល្លារក្នុង1គីឡូក្រាមបាទបាទ
ជុំអ្នកស្រីបូរីបន្ថែមបន្តិចទៀតថាគណៈកម្មការខាងបក្សសង្គ្រោះជាតិបើសិនណាបានចូលទៅរៀបចំរដ្ឋាភិបាលហើយមានការសង្ឃឹមដល់ប្រជាពលរដ្ឋខ្មែរយ៉ាងម៉េចខ្លះបាទចាអឺតែខ្ញុំយល់ថាកាលណាប្រទេសជាតិបានផ្លាស់ប្ដូរពីរដ្ឋាភិបាលដូចសប្ដាហ៍ថ្ងៃគឺលោកហ៊ុនសែនចាបានផ្លាស់ប្ដូរមកជាដល់ខាងគណៈបក្សសង្គ្រោះជាតិទទួលខុសត្រូវទៅលើស្រុកខ្មែរដែលកំពុងតែយើងកំពុងតស៊ូនេះដូច្នេះខ្ញុំសង្ឃឹមថាគណៈបក្សសង្គ្រោះជាតិលោកអាចមានវិធានការរៀបចំប្រទេសជាតិដើម្បីឲ្យប្រជាជនមានសេចក្តីសង្ឃឹមហើយនឹងមានផ្ទះសំបែងទឹកដីទីលំនៅការងារធ្វើសពគ្រប់ដូច្នេះយើងខ្ញុំសង្ឃឹមជានិច្ចថានឹងបានទទួលកិច្ចការទាំងអស់នេះគឺថាប្រជាពលរដ្ឋយើងនឹងអាចរស់នៅក្នុងស្រុកបានចាมันអាចมันបានទៅដូចសប្ដាហ៍ថ្ងៃប្រជាពលរដ្ឋយើងសំណាក់ស្រុកអស់ចាដោយសារអត់ការងារធ្វើដូច្នេះគណៈបក្សសង្គ្រោះយើងខំតស៊ូខំស្ដារប្រទេសជាតិដើម្បីឲ្យប្រជាជនរស់ស្រួលនៅក្នុងប្រទេសខ្មែរខ្លួនឯងជាម្ចាស់ប្រទេសចាបាទសូមអរគុណសំណួរបន្តមកទៀតចង់សួរថាសមាជិកសមាជិការបស់គណៈបក្សសង្គ្រោះជាតិនឹងអ្នកណាក៏អាចចូលបានឬក៏យើងត្រូវតែជ្រើសរើសយ៉ាងម៉េចដាក់ពាក្យសុំឬក៏មកចូលឬក៏មកបំពេញបែបបတ်សុំទៅជាសមាជិកអ្នកណាក៏ចូលបានមែនទេលោកយើងមាននេះមួយជាគេថាអបដែលគេដកដាស់តាមដោយតែបញ្ចូលជាសមាជិកបាទបញ្ចូលគេថាឆ្នាំបំពេញបែបបတ်ចូលជាសមាជិកហើយបាទជាយើងសង្កេតថាអ្នកហ្នឹងបានសាងចូលជាគណៈបកយើងហើយបាទយើងនឹងធ្វើតទៅមុខទៀតបាទបាទហើយมันមានបងប្រចាំខែទេឬក៏បងតាមចិត្តសទ្ធាអាហ្នឹងតាមសទ្ធាដែលបងប្អូនមានសទ្ធាបាទបាទចំពោះថវិកាប្រចាំទីថវិការបស់គណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Fresno បានផ្ញើបញ្ជូនទៅគណៈបកសង្គ្រោះជាតិនៅទីក្រុងភ្នំពេញខ្ញុំឮថាបានច្រើនបានផ្ញើទៅបានច្រើនដងហើយតើលោកសុំលោកមានប្រសាសន៍បន្តិចមកបានថាបានចូលបានជូនទៅយ៉ាងម៉េចខ្លះថាវិការដែលយើងបញ្ជូនទៅដែលយើងពាវនៅបងប្អូនយើងនៅទីក្រុងប្រស្នូនឹងគាត់បានជួយតាមរយៈខ្ញុំបាទនឹងគឺថាបានច្រើនក្នុងមួយខែយើងបានផ្ញើម្ដងឬពីរដងអញ្ចឹងទៅមុនបោះឆ្នោតនឹងយើងបានតំណតនងដោយតែជួយទៅទិញខោអាវធ្វើបាតកម្មធ្វើអីនឹងឬទិញទឹកទិញអីហ្នឹងយើងជួយទៅសម្ភារៈទូទៅហ្នឹងបាទយើងជួយជារាល់ខែអញ្ចឹងហើយជួយជាបោះប្រើប្រាស់ទៅខាងអង្គរៈអីហ្នឹងគឺយើងជួយហើយបានតែយើងបានជួយកម្មជួរអីឡានអញ្ចឹងតាមមកឃុំអីចឹងក្នុងទីក្រុងប្រស្នូយើងបានជួយជាច្រើនបាទមានតែជួយដល់ស្រីមានអីបន្ថែមពីលើនេះយើងជួយសុកមែនចាខ្ញុំសុំបន្ថែមថាគណៈបកយើងបានប្រមូលថវិកាឲ្យបងប្អូនជនរួមជាតិជាខ្មែរបានជួយផ្ដល់ជាថវិកាទៅជួយពេលបដកម្មឬក៏ពេលត្រូវការណាមួយចាំបាច់របស់ប្រជាពលរដ្ឋស្រុកខ្មែរហើយនឹងគណៈបកយើងត្រូវការគឺថាយើងជួយផ្ដល់គ្រប់បែបយ៉ាងមិនរើសមកថាតាំងពីម្ហូបអាហារតាំងពីបដាបដាដែលយើងត្រូវការហេតុបកម្មហើយក៏យើងត្រូវការជំនួយជួយទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងធ្វើដំណើរមកដូចជាសាំងដូចជាម្ហូបអាហារសពគ្រប់បែបយ៉ាងចាហើយទាំងអស់ហ្នឹងគឺថាយើងជូនទៅដល់គណៈបកយើងអត់ចាំបាច់ថាគោលការណ៍យើងទៅសម្រាប់ជួយប្រមុខគឺថាគ្រប់អ្វីដែលគណៈបកយើងត្រូវការជួយដល់ប្រជាជនហើយនឹងធ្វើការដើម្បីតស៊ូសម្រាប់ប្រជាពលរដ្ឋសម្រាប់ប្រទេសជាតិយើងគឺថាអ្វីដែលត្រូវការគឺថាយើងទាំងអស់គ្នាបដូរហើយយើងទាំងអស់គ្នាជូនទៅទាំងអស់ដើម្បីឲ្យអ្នកស្រុកខ្មែរគេជាអ្នកគេចាត់ចែងកិច្ចការទាំងអស់ចាដូចយ៉ាងយើងខ្ញុំទាំងអស់គ្នានៅស្រុកនេះយើងគិតតែពីជួយចាគិតតែពីខំអំពីនេះដល់បងប្អូនប្រជាពលរដ្ឋឲ្យជួយដើម្បីយថាវិការ
ដល់ផ្សារស្ដាប់ប្រជាពលរដ្ឋខ្មែរដើម្បីដោះស្រាយបញ្ហារឿងប្រទេសជាតិហើយនឹងតស៊ូនៅយុទ្ធនាការដែលយើងកំពុងតែលិចលង់ចាលិចលង់ដូច្នេះខ្ញុំសប្បាយចិត្តហើយមានក្នុងចិត្តគឺថាសប្ដាហ្នឹងគឺចង់បានឲ្យប្រទេសជាតិបានមកជាប្រទេសរបស់ខ្មែរវិញកុំឲ្យជនបរទេសណាមកលុកលុយហើយចូលមករស់រុករៀននៅប្រទេសរបស់យើង ដែលកំពុងតែប្រជាជនយើងកំពុងតែវេទនាអត់បាយអត់ទឹកចាហើយអត់តែសម្បាយអត់លៃធ្លីនៅក្របែកប្រយ៉ាងដូច្នេះយើងខ្ញុំជាខ្មែរនៅសហរដ្ឋអាមេរិកមិនមានមិនមានសិទ្ធិថាវិការធំដុំទេគឺថាបន្តិចបន្តួចហើយនឹងកម្លាំងកាយកម្លាំងចិត្តតស៊ូដើម្បីប្រទេសជាតិយើងខ្ញុំដែលស្រុកដែលមកនៅស្រុកគេគឺថានៅតែស្ដាយនៅសំណោះស្រុកជានិច្ចមិនអាចបំភ្លេចបានទេសូមបងប្អូនជួយចាបងប្អូនជួយ ជួយកិត្តិបតិជាតិយើងផងហើយខ្ញុំក៏ខ្ញុំក៏គិតថាបងប្អូនជាពលរដ្ឋខ្មែរមិនអាចភ្លេចប្រទេសយើងបានទេមិនអាចភ្លេចជនជាតិយើងបានទេគឺថាយើងនៅតែជួយជានិច្ចគ្រប់គ្រងរហូតដល់គណៈបកយើងដល់ចុងទីបញ្ចប់ចាបាទអរគុណអរគុណច្រើនសំណួរតមកទេលោកមានខាងគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Fresno មាននយោបាយមានមតិយោបាយមតិយោបាយយ៉ាងម៉េចអាចពង្រីកពង្រឹងគណៈបកសង្គ្រោះជាតិរបស់យើងរបស់លោកដែលនៅទីក្រុង Fresno ដើម្បីឲ្យគណៈបករបស់លោកនៅក្នុង Fresno នឹងមានការរីកចម្រើននិងចម្រើនទៅមុខមានសមាជិកសមាជិការាប់រយរាប់ពាន់នាក់ដែរនោះគណៈបកទីសង្គ្រោះជាតិប្រចាំទីក្រុង Fresno យើងពង្រីកសប្តាហ៍នេះយើងពង្រីក ខាងយុវជនក៏យើងបរិទ្ធសប្តាហ៍នេះយើងពង្រីកដែរឲ្យមានក្រុមយុវជនហ្នឹងមកជួយចូលរួមជាគណៈបកយើងព្រោះឡូវយើងជាយើងទៅតែតពឹងគឺតែវិចាស់ហើយយើងរត់តពឹងស្នងរស្មីហ្នឹងមកជំនួសយើងដើម្បីថាយ៉ាងទៀតដោយថាការចេះដឹងនេះគឺថាខាងយុវជនក៏ចេះដឹងច្រើនហើយយល់ច្រើនពីការរឿងច្បាប់ទៅលើផងតើរឿងការងារក៏ធ្វើអ្វីៗគឺថាវាលើសជាងចាស់ដែរចាស់គ្រាន់តែត្រួសត្រាយផ្លូវឲ្យ ដើរទេបាទយើងសពថ្ងៃខ្ញុំខំពីវនាលនឹងបងប្អូនហើយឡៅនេះក៏ខ្ញុំសូមពីវនាលបងប្អូនបន្ថែមទៀតនឹងយុវជននឹងចូលរួមឲ្យបានកកកដើម្បីយើងដំណោះជាតិយើងដំណោះប្រទេសយើងពួកគុំនេះឡៅនឹងជិះជឿនយើងប្រទេសជាតិខាងនឹងគឺថាគេគៀបសង្កត់យើងមែនទែនបងប្អូនយើងនៅក្នុងស្រុកនឹងគឺថាវេទនាតាតាំងពីការរស់នៅមានផ្ទះសំបែងហើយគេវាយគេដុតគេយកចឹងទៅគេធ្វើបាបវេទនា ក៏បើយើងមិនចាញ់គេគឺថាគេធ្វើបាបមែនតើហ្មងអញ្ចឹងថាខ្ញុំសូមពៀវនៅបងប្អូនយើងខាងក្នុងខាងក្រៅនឹងគឺថារួមដៃគ្នាយើងដើម្បីជាតិយើងមិនដើម្បីបកគលទេដូចចំពោះខ្ញុំក៏ដើម្បីជាតិដល់ខ្ញុំអត់មានគិតថាវារឿងចង់បានអ្វីទេបាទគឺថាចង់បានតែមួយគឺថាប្រទេសយើងឲ្យបានសេរីភាពហើយថាប្រជាធិបតេយ្យមិនថាប្រជាធិបតេយ្យជាធិបតេយ្យគឺថារាជជាធំអញ្ចឹងហ្មងយើងក៏មិនឲ្យគិតថារដ្ឋាភិបាលនឹងគឺថាជិះជាន់ប
ងថ្ងៃនឹងដើម្បីជាតិគឺខ្ញុំខំប្រឹងប្រែងណាស់ខ្ញុំសូមពៀវនេះបងប្អូនយើងចូលរួមតាមពិធវិការជួយឬតាមកម្លាំងសទ្ធាតាមបងប្អូនទៅកម្លាំងអ្វីក៏ដោយតែបងប្អូនអាចជួយពួកយើងបានយើងនឹងឧបត្ថម្ភបងប្អូនយើងនៅក្នុងដែលវេទនាសប្តាហ៍បាទនៅសូមអរគុណបាទខ្ញុំសូមបន្ថែមបន្តិចទៀតថាគណៈបក្សសង្គ្រោះជាតិមានគណៈកម្មការដែលអាចទទួលសូផៅឬlaptop ឬក៏ computer ខ្លះខ្លះដែលលោកអ្នកមិនប្រើឬក៏លុយកាក់ថាវិការរបស់ទាំងនេះអាចជួយទៅសិស្សសាលាឬក៏យុវជនដែលនៅទីក្រុងភ្នំពេញជួយរៀនភាសាអង់គ្លេសហើយក៏រៀន computer ផងឬក៏សូផៅអង់គ្លេសដែលពីនេះពីអាមេរិកហ្នឹងអាចធ្វើជា donation ទៅជូនគណៈបក្សសង្គ្រោះជាតិនៅទីក្រុង Fresno បានបាទយើងនឹងទទួលដោយរីករាយសំណួរមកទេចង់សួរលោកទាំងពីរថាអ្វីខ្លះដែលជាសញ្ញាគណៈបក្សសង្គ្រោះជាតិនៅទីក្រុង Fresno ឬគណៈបក្សសង្គ្រោះជាតិដែលលោកកំពុងតែរៀបចំសប្តាហ៍នេះបាទខ្ញុំសូមតោះខ្ញុំសាច់ខ្ញុំបានយកមកទេគាត់ថាសំគាល់ចេះគឺថាសញ្ញាព្រះអាទិត្យបាទ
ញ្ញាព្រះអាទិត្យពលិលព្រះអាទិត្យរើសហើយនោះគឺថា24ខេត្តក្រុងនោះគឺថាសញ្ញាមាន24ខេត្តនឹងបាទនឹងជាសញ្ញាតែគណៈបកសង្គ្រោះជាតិយើងគឺខ្ញុំអត់បានយកសាយនឹងមកទេសុំទោសគេថាគេផ្ដាល់ជាតាមមាត់ចេះថាយើងមានសញ្ញាព្រះអាទិត្យរើសគឺថាស្រុកខ្មែរឬថាគណៈបកសង្គ្រោះយើងកើតហើយរើសហើយយើងនឹងរំដោះបងប្អូនយើងចេញពីគុំនេះបាទនឹងមានសញ្ញាសម្គាល់ប៉ុណ្ណឹងបាទឬពាក្យខាងយុវជននៅទីក្រុងភ្នំពេញបានធ្វើយុទ្ធនាការបោះឆ្នោតថ្មីថ្មីនេះថាគណៈបកសង្គ្រោះជាតិមានពាក្យស្លោកថាព្រះទិដ្ឋរះហើយចាចាព្រះទិដ្ឋរះហើយព្រះទិដ្ឋរះហើយប្រជាជនអើយក្រោកឡើងចាចាបាទក្រោកឡើងទៅជួយសង្គ្រោះជាតិបាទជួយសង្គ្រោះជាតិហើយបើសិនតែលោកអ្នកចង់ដឹងបន្ថែមទៀតសូមចូល website ចូលទៅ Facebook ក្នុងរូប Facebook នឹងភ្នាក់ច្រើនយុវជនយុវតីនៅស្រុកខ្មែរពាក់មកសង្គ្រោះជាតិភ្នាក់ច្រើនពាក់អោសង្គ្រោះជាតិណាគឺពេញនៅក្នុង Facebook តែម្ដងបាទខ្ញុំក៏កត់សម្គាល់អញ្ចឹងដែរប៉ុន្តែទៅទៅទៅលោកថាសញ្ញាអីគេសញ្ញានឹងព្រោះគណៈបកនៅស្រុកខ្មែរមានច្រើនសញ្ញាក៏មានច្រើនដែរអញ្ចឹងកុំអុយមិត្តអ្នកស្ដាប់ឬក៏ទូរទស្សនិកជនមានការយល់ច្រឡំថាខ្លាញ់ថាសង្គ្រោះជាតិទៅជាសញ្ញាអីឬក៏ផ្លាកអីអញ្ចឹងវិញបាទសូមអរគុណច្រើនមួយទៀតសំណួរមួយទៀតអាស័យដ្ឋានតំណាក់តំណងរបស់សង្គ្រោះជាតិនៅទីក្រុង Fresno បាទអាចតាកតួងឬក៏សូមចូលជាសមាជិកតាមណាខ្ញុំសូមជម្រាបថាការតំណាក់តំណងជាមួយខ្ញុំផងសុខុននេះជាប្រធានមានលេខទេហ្វូននឹង559-367-1057អានឹងតាមតំណាក់តំណងខ្ញុំបាទផងសុខុននឹងនឹងតាមអនុប្រធានហ៊ុនសុផុននឹងក៏បានរួចដល់លេខាធិការនឹងបូរីឌួននឹងក៏បានដែរដូចម្យ៉ាងទៀតសូមតំណាក់តំណងតាមអ៊ីមែលខ្ញុំបាទនឹងខ្មែរ FN @gmail.com បាទនឹងតាម @gmail ហ្នឹងគឺថា email របស់ខ្ញុំមកតំណាក់តំណងចង់និយាយថាតំណាក់តំណងជាចូលជាសមាជិកឬជួយថវិការឬមានរបស់របរអ្វីដែលថាអាចចង់ទៅជួយស្រុកខ្មែរដូចថា laptop ដូចជាថ្នាំពេទ្យអីក៏ដូចអីក៏បានបាទសូមបាទសូមតាក់ទងជាមួយខ្ញុំបាទនឹងមកតាម email ទាំងមកខ្មែរប្រេសខ្មែរ fn @gmail.com បាទនឹងទេហ្វូនខ្ញុំបាទនឹង360 367 10 67បាទសូមមកតាក់ទងតាមលេខទេហ្វូនខ្ញុំបាទបាទសូមអរគុណអញ្ចឹងខាងសូមអ្នកស្រីខាងលេខាធិការទំនាក់ទំនងយ៉ាងម៉េចមានចាលេខទូរស័ព្ទយើងខ្ញុំលេខាធិការទីក្រុង Fresno ហើយសូមពេលនៅដល់បងប្អូនរួមជាតិដែរដែលបងប្អូនចង់ជួយចូលរួមគណៈបកសង្គ្រោះជាតិតាមតលទ្ធភាពបងប្អូនហើយជា laptop ជាប្រាក់ហើយក៏ជាខ្លួនប្រាណដើម្បីចូលអំរើបកចាសូមតេតងដល់នាងខ្ញុំឈ្មោះដងបូរីហើយលេខទូរស័ព្ទនាងខ្ញុំ5 59 7 0 8 27 0 5ចាខ្ញុំនៅទីក្រុង Fresno សូមបងប្អូនអញ្ជើញចូលរួមក្នុងគណៈបកយើងខ្ញុំនឹងទទួលដោយអរគុណតាຕົកជាមុនចាសូមអរគុណបាទសូមអរគុណសូមជម្រាបជូនទស្សនិកជនថាសេចក្តីត្រូវការក្នុងប្រទេសយើងដែលនៅក្នុងស្រុកខ្មែរនឹងមានច្រើនបាទមួយដែលថាចាប់អារម្មណ៍ក្នុងខ្ញុំបាទណាពីខ្ញុំបាទក្នុងនារៀបចំកម្មវិធីនេះគឺក្រុមហ៊ុនចិនដែលនឹងទៅធ្វើទំនប់ទឹកនៅស្ទឹងអរ៉ែងបាទខ្ញុំបានតាមដានហើយបានដឹងព័ត៌មានថាប្រជាជនដែលនៅជុំវិញស្ទឹងអរ៉ែងហ្នឹងនឹងបាត់បង់មុខវិជ្ជាបាត់បង់ផ្ទះសម្បែងជាច្រើនបាទនេះជាព្រឹត្តិការណ៍មួយដែលកើតឡើងដែលគោតែទប់ស្កាត់កុំឲ្យកើតឡើងព្រោះធម្មជាតិនៅស្រុកខ្មែរស្រស់បំប្រងមានទឹកមានត្រីតែអញ្ចឹងប្រជាជនអាចរស់នៅដោយសន្តិភាពបាទតើយើងនៅទីក្រៅស្រុក
นี่โกนะแต่รวมๆเนี้ยดำใบเธออย่างไม่จุยขังกำลังจัดกำลังกายหนึ่งทวิกาเดี๋ยวอาจบานปีสมาชิกสมาชิกาคลาหรือเริงเยอะหรือเยอะเยิงเธอเจียทวิกาเธอเจียประมลุยเนี่ยขนมปิธีอ้อยนามอยนี่เจียมอยนี่เจียพฤติกรรมมอยเดลโกยจับอารมณ์ให้พฤติกรรมมอยเต็ดจนรองกรอเดลตัวตัวการรองกรอเนาติกรองพนมเปญได้เมียนจานกี่ไว้ตอบเทียใบบาลเต่าเป็ดดันจังให้ยังตรากาทำเป็ดตรากาทำวิกาทำไปจุยจนรองกรอหนึ่งเดลกีโซตรังจ้าจุยสังกรอมาเดลกีมีเมียนกุมพ่อเอาไว้ซ้อมาโลกเมียนสักอะไรตีบุญตีบุญจบนึงยังเมียนแผ่นหยิบปีมนุษย์เต็ดสมโลกบันแทมสักใดเด็กชมบันบานโซโลชมโลกบันแทมหรือกลมเปียวเนียวยังไม่คลาดลองสกรอเกียร์บันสมเจริญชมโซมพลายนอคุณแต่ที่จะจังกรอยนั่งนอคุณนอตูตัวนอประจำที่กรงประสนอยังนี่ชมโซมเปียวเนียวบองโอนยังขังนองนั่งขังคราวสกนึงยังรวมได้ขึ้นล่างเรานั่งคือตามาได้ยังกระตุกคลั่งไงเมียจมูกคลั่งเหมือนเตือนยังเต้ามารวมขึ้นเนี่ยเราไปจับได้ขึ้นเนี่ยยังจุยสังกรมได้ยังนั่งมองโอนยังได้รวมนกนองสก็นั่งคือตารองตกเวทเดียคลั่งเหมือนเตือนบาดสมตามทวิกาก็ได้โดยตามระยะขยมบาดนั่งพังสะโคนนั่งได้บาดเมียนเลยตูสับได้ขยมบาดจูนบาดสมอคุณบาดสมสมเจอถ้าในช่วงที่เป็นช่วงนี้เลี้ยงยมต้มเปลี่ยนเราบองพระองค์เจ็บประทมาแต่รู้นะข้างไกลประเทศขนมประเทศต่างอันนี้เจียจนเจ็บขมายต้มบองพระองค์ช่วยจับรำตะดอสก็ยังพองให้กับปงแต่ควาหัดพลังนะให้เจ็บไปซะต้มบองพระองค์ช่วยเจ็บทับไปกาแต่ใบช่วยตลอดเจ็บประทมาเยอะกับปงแต่รองตกไปตอนนี้ควาหังกอควาหมาโฮมาฮาสับกรบฟาสนำเป็ดจ้าให้เด็ดนะต้องบอกป้าอ้นช่วยน้อยเทียนน้อยน้อยเมียนละเมียนละตะเพียบจ้าอักุนบาทสมอักุนบาทสมอักุนจ้าอักุนจ้าอักุนตุสนิกจนจิตติเมตรัยลูกเนี่ยอาจตุสนากรรมวิธีนี่ตามอันตรบรรดาอินเทอร์เน็ตดัลเมียนชมวธาคอมแคสปอเลยเก้าสับใบเก้าสับโบนเก้าสับประมอยประสานลูกบอลลูกเนี่ยเมียนสมโนหรือจังโจลขนมกรรมวิธียังยมนี่สมเด็จตวงตามคุณบาทชายบุญยง @yahoo.gmail.com สมแสลมนาคุณเพียวเกียรติทุกปีเนี่ยในบ้านซื้อดอกเกียร์บโจโรงตรงกรรมธียังชมน้องไทยนี่คุณบาทชมชายบุญยงเจเนียเรียบจำกรรมธีนี่คุณบาทสมอคุณสมจำเรียบเรียสมอคุณมา